ទូកការបញ្ញត្តិសាជាថ្មីក្រៅពីម្ដាយខ្មេកគេដូចជាបងប្អូនអ្នកភូមិសាច់ញាតចេញមកលាតត្រដាងថាលោកគឺពិតជាកូនប្រសារមែនបើយោងទៅលើវីដេអូនៃកិច្ចសពិភាររវាងអ៊ំស្រីទូចសងដែលបញ្ជាក់ថាជាម្ដាយខ្មេករបស់លោកបឺសម្ដ្រាច់ចេញមកបញ្ជាក់សាជាថ្មីពពាន់ទៅនឹងលោកបឺសម្ដ្រាច់បពិសោធន៍ថាអ៊ំស្រីមិនមែនជាម្ដាយខ្មេករបស់លោកនោះទេ ដោយមានការបញ្ជាក់ពីលោកបឺសម្រាប់បែបនេះហើយតើបខាងអ៊ំស្រីបានអាងថាជាម ндай ខ្មេកចេញមកបញ្ជាក់សារជាថ្មីដែលលើកនេះមានស័ក្តិសិយជាចរន្តរួមទាំងអ្នកភូមិផងដែរក្រោយពីមានការបកស្រាយបញ្ជាក់ឡើងវិញថាលោកបឺសម្រាប់នេះហើយគឺជាកូនប្រសាររបស់គាត់ដោយគាត់មិនមានការពង្វិញរវាន់ភ្លេចភ្លាំងចាំមិនបានកូនប្រសារដោយអវ័យដែលជាការលើកឡើងរបស់ មហាជនបានបានទទួលទៅលើគាត់ការពីវីដេអូដែលគាត់បានសម្ភាសជាមួយនឹងលោកសេងតារានោះទីដោយក្នុងនោះមិនត្រឹមតែអ៊ំស្រីទៀតដែលបានបញ្ជាក់រឿងនេះសម្បីតែអ្នកស្រុកអ្នកភូមិក៏បានលើកឡើងដូចៗគ្នាថាលោកមើលសម្រាប់នឹងពិតជាបានរៀបការចូលក្នុងครូសារបស់អ៊ំស្រីសងពិតប្រកາດដោយការជាមួយនឹងកូនស្រីច្បងរបស់គាត់ដែលតាមរយៈវីដេអូនេះបងប្អូនបានទទួលស្គាល់ហើយទប់អារម្មណ៍មិនជាប់ក៏បានលើកឡើងជាគំនិតយោបល់របស់ខ្លួនថា ដូចជាឆ្ងល់ដែរឧបមាថាសម្រាប់ជាកូនប្រសារម្ដាយរបស់នាងក៏វាមិនខុសដែរព្រោះបាក់បាក់គ្នាហើយមានរឿងអ្វីដែលត្រូវពាក់ព័ន្ធទៀតហើយដូចជាម្លឺបើចម្រាច់និយាយថាម្ដាយនាងតោងយកល្បីគេឈ្មោះក៏មិនមានដែរ គឺលុយចេញតែវិមត់ខ្ញុំមិនកាន់ជឿខានតែក៏បដាវាបំពល់សង្គមវាជន់ប្លិចវាបំផ្លិចបំផ្លាំងកិត្តិយសរបស់គេទោះបីថាមែនក៏មិនមានរឿងអវ័យខុសគ្នាដែរហើយបើសម្រាប់ថាមែនកូន3នាងឆ្លោយថាកូន7មានប្រពន្ធចောင်းឯណាកូន2កូន3ទៀតឈប់បានឈប់ទៅនាងអើយព្រោះអត់មានពាក់ពន្ធអវ័យជាមួយឧបមាថាមែនក៏មិនមានអវ័យខុសតដែរព្រោះលែងលះគ្នាដាច់ស្រឡះហើយ សំខាន់អតិតៈប្រពួនរបស់លោកបឺសម្្រាច់មិនដែលមកបើកប្រកែករឿងផ្ទាល់ខ្លួនរបស់គេផងតើនាងឈឺឆ្អែខ្លាំងម្ល៉េះមិនចាប់បានក៏មិនចាប់ទៅຕົកឲ្យគេរកផងព្រោះគេមិនដែលឃើញបឺសម្្រាច់និយាយមើលងាយអ្នកណាម្នាក់ឡើយឧបមាថាមែនក៏វាមិនមានរឿងអអ្វីពពាន់ទៀតបើនាងចង់ដឹងនាងក៏ឡើងមកភ្នំពេញទៅនិយាយគ្នាទៅយកផុសតាំងស័ក្តិសិទ្ធនាងមកសំខាន់គឺ យកប្រពន្ធរបស់បើសម្ដេចនឹងមកតទួលគ្រីទៅនៅតែក្រុមគ្រួសាររបស់នាងប្រហែលជារកការពិតនៅតែមិនឃើញដដែលអ្នកខ្លះទៀតលើកឡើងថារឿងអត្ថប្រយោជន៍គាត់មិនតេកតឹងនឹងគ្នាទៀតផងព្រោះលែងលះគ្នាជាអ្នកដតៃហាយតើអ្នកខ្លះទៀតលើកឡើងថាចេញមកបំពេញសង្គមទៀតហើយឃើញគេមានបាននាំគ្នា ជួនបំផ្លាំងគេឈប់ទៅຕົកឲ្យសម្រាច់ហាត់ពួតសម្លេងល្អថែមទៀតម៉េចក៏បាច់អូហោស្ទឹងໄວម្លេះលោកអើយរីឯអ្នកខ្លាទៀតលេចឡើងថាបងអូនមិនចាំបាច់តាមដានម៉ែក្មេកកូនប្រសារអីទេយើងគ្រប់ត្រើក្មួយបឺសម្រាច់ជាកូនអធិរាជសម្លេងមាសស៊ុនស៊ីសមុទ្រទៅបានហើយគុំតើស្គាល់អីអ្នកខ្លាទៀតលេចឡើងថារឿងដែលពោររាត់ចាំងដឹងគឺរឿងគាត់ជាកូនលោកស៊ុនស៊ីសមុទ្រឬក៏អត់ អាយរឿងមួយក្មេកឬក៏ប្រពួនឬក៏សាក់សៃតែអាចបានការគ្មានទេតាំងទីវាខុសពីរឿងដែលគេចង់ដឹងតើចង់បានអ្វីបានជាមកធ្វើសាក់សៃខុសរឿងដោយប្រពួនគេគេមិនចាប់អារម្មណ៍ទេនេះជារឿងផ្ទាល់ខ្លួនគេមិនទទួលស្គាល់ជារឿងរបស់អ្នកក្រាន់តែប៉ុណ្ណឹងក៏មិនយល់ហើយហេតុអ្វីបានជាបើស្រេចគាត់មិនទទួលចេះខ្មាស់គេផងអ្នកខ្លះទៀតលើកឡើងថា បាល់បាល់ហើយរឿងក្រមព្រុសាគេសោះយកមកកកកកកាយធ្វើអីតើបានប្រយោជន៍អ្វីមកវិញរីឯអ្នកខ្លះទៀតលើកឡើងថាកាន់តែតែងវែងទៅហើយរឿងលោកសម្ដេចប្រៀបដូចជាជំងឺមហារីកអញ្ចឹងព្រមទាំងនៅមានពាក្យពេចន៍ comment ជាច្រើនទៀតដែលមិនអាចរៀបរាប់អស់ពាក់ពន្ធទៅនឹងរឿងរ៉ាវមួយនេះបាទព្រមទាំងទីគោរពរាប់អានបាទនេះក្រមព្រុសារបស់អ៊ំស្រីទូបសងចេញមកម្ជាថាអ៊ំស្រីគឺពិតជា ម្ដាយក្មេករបស់លោកបឺសម្ដេចពិតប្រកາດមែនក៏ប៉ុន្តែតាមរយៈនេះបងប្អូនមហាជុនគាត់មិនចាប់អារម្មណ៍ទេត្រង់តែថាលោកបឺសម្ដេចទទួលឬក៏មិនទទួលស្គាល់ម្ដាយក្មេកនេះគឺជារឿងផ្ទៃក្នុងគ្រួសារគាត់ទេតែរឿងដែលសំខាន់មហាជុនចង់ដឹងនោះថាតើលោកពិតជាកូនប្រុស របស់អធិរាជសម្លៃមាសពិតប្រកາດម៉ែនឬក៏យ៉ាងណានេះគឺជាអវ័យដែលមហាជនចង់ដឹងតប៉ណ្ណឹងព្រោះលោកតាស៊ិនស៊ីសមុទ្រជឹងដឹងហើយគឺជាអធិរាជសម្លៃមាសមានតែ1គ្មាន2នៅកម្ពុជា ហើយកិត្តិស័ព្ទកិត្តនាមគេឈ្មោះរបស់លោកស៊ុនស៊ីសមុទ្រគឺនៅតែដកជាប់ទៅដល់បងប្អូនប្រជាពលរដ្ឋខ្មែរយើងគ្រប់រូបមិនថាទាំងក្មេងមិនថាទាំងចាស់ទេអញ្ចឹងហើយបានជាពួកគាត់ចង់ដឹងចង់ឃើញចង់ឮរឿងដែរបិទប្រកាសមួយថាតើរឿងនេះវាបិទឬក៏มันបិទតែប៉ុណ្ណឹងហើយបើបិទជារឿងគួរត្រីអលើកដំកើងដំណក់ឈាមរបស់អធិរាជសម្លាញ់មាសដោយសារតែគាត់មានគុណបំពេញ ទៅដល់បងប្អូនប្រជាពលរដ្ឋខ្មែរយើងមិនមែនតិចឆ្នាំទេរាប់ឆ្នាំមកហើយតាមរយៈសំឡេងដល់ពិរោះករអូនករអៅរបស់គាត់ដែលបានបំពេរអារម្មណ៍ទៅដល់ពុកម៉ែបងប្អូនប្រជាពលរដ្ឋខ្មែរនោះនឹងគឺគេចង់លើកស្ទួយលោកមើលសម្រេចអ៊ីចឹងគឺដង្គុនទៅដល់អធិរាជសំឡេងមាសសិលស៊ីសមុទ្រក៏ប៉ុន្តែប្រសិនបើគាត់មិនមែន ជាកូនរបស់អធិរាជសំឡេងមាសទេមហាជុនក៏មិនចង់ដេញដាល់កកកកកាយឲ្យទីដែរជួយលើកស្ទួយគាត់ដែរទៅដោយសារតែសំឡេងរបស់គាត់ក៏មានទឹកដមសំនៀងនឹងស្រដីងទៅនឹងអធិរាជសំឡេងមាសដែរអញ្ចឹងណាអញ្ចឹងហើយបានជារឿងលោកបើសម្ដេចបានប្រកាសថាជាកូនរបស់លោកតាស៊ីស៊ីចមុតនឹងគឺជារឿងដែលមហាជុនចង់ដឹងចង់ឃើញចង់ឮបាទចំពោះអត្ថបទបរមីនេះដែរសូមមិនចាប់តែប៉ុណ្ណេះសូមអរគុណសូមគោរពលា